គេថាផ្ទះអាងគ្រឹះមនុស្សអាងសំដីដំរីអាងភ្លុកចង្រុកអាងស្រូវផ្លូវអាងដើរចង្អើអាងអាំងនំប៉័ងអាងសាច់ដាច់អាងដេកខ្វេអាងឆ្ងាញ់បាញ់អាងបោះអស់អាងកុងមុងអាងភួយចំណែកស្កលសចហួយអាងទឹកកយេរមោអាងដឹកចំណែកអ្នកផឹកអាងសាច់ខ្លែបងអែមអាងស្កលសយោអាងទឹកចលក់មុខអាងពាក់ចំណែកអ្នកកើតជំងឺគ្រុនញាក់ជឿជាក់ថាអាងពេទ្យយេអូក្រនិយាយពីក្រក្រនោះក្រនិយាយពីហៅដាក់អត់លេខអត់បានហ្មងណាយីហាស់សែកឲ្យយាយតយមួយទៀតមើលអូណែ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 ទុកអាសកុននីសាក៏គេអត់សមបងប្អូនសមសមសមអាហូតណែណែកុំលេងឡើងកវាត់លេងឡើងកវាត់តិចវាប់ទៅវិញឥឡូវហើយយីហាឡើងក្រហាឡើងក្រដឹងតែខ្លួនក្រដើរអួតប្រាប់គេប្រាប់ឯអត់ចេះខ្មាស់គេទេអីខ្លួនក្រខ្លួនក្រអួតឲ្យថាមានប្រយ័ត្នចោលប្លន់ងប់ហ៎កុំប្រាប់គេថាក្រឯងប្រាប់គេថាមានទៅទិញម្សៅឲ្យខ្ញុំលាបទៅគេមើលមកគេថាខ្ញុំមានហើយមានគេប្លន់ឯងទៅរលួយមកឲ្យខ្ញុំមកទៅរបងប្អូនឯងបងប្អូនឯងមានណាណាណាស្អីស្អីស្អីបងប្អូនខ្ញុំគ្រាន់តែទៅទៀងទ្វាបាត់ឲ្យចោះខ្លួនឯងមិនទៅរកបងប្អូនខ្លួនឯងបងប្អូនខ្ញុំណាបងប្អូនខ្ញុំងាប់អស់ហើយហ្នឹងងាប់ហើយអើអូយក៏តែអាពោតវាអត់មានតាបណ្ដៃមិនខ្វៃទាំងអស់ហ្មងឯងប៉ះណានិយាយទៅឯងអើយខ្ញុំនិយាយលេងជាមួយឯងទេមកនេះមកឯងអារឿងក្រនោះក្រពេកកន្លងមកណាដែកក្រមកជាតិទេហាសប្តាហ៍ថ្ងៃឲ្យយើងខំប៉ុន្តែធ្វើម៉េចបើវាអត់តន់ជុលឯងលឺតែគេដាក់ធោមកកំសត់ចឹងអូខ្ញុំដុតអណ្ណោឲ្យធំខ្លួនណាណែឥឡូវនឹងខ្លួនធ្លាក់ខ្លួនឈឺទៀតឈឺឡើងហើមុខហើមាត់អស់ហើយឯងអើយមុខហើមើលតែកជោកហើយអើយកុំបបាក់ចិត្តនិយាយចឹងកូនយើងរាល់ថ្ងៃហ្នឹងវាអត់មានគិតអត់មានគូអីមកបន្តិចឃើញឯងឈឺដឹកឯងទៅពេទ្យអីសោះហ្មងថាខ្ញុំទៅរវល់អេមកថាមដឹកទៅពេទ្យហីទៅណាថាមកដឹកឯងទៅពេទ្យហីថាឯងហ្នឹងចង់មានចង់បានលុយទៅទៀតហ្នឹងណាឯងទៅបានលុយពីណាមកអុយកូនតែមកក្របនិយាយពីតបឲ្យមើលឡើងឃើញមេឃហ្មងណាអុយស្មានហ្នឹងវាទៅណាស្មានហ្នឹងវាទៅណាកូនស្មានហ្នឹងទៅណាណាដឹងមកវាធំឲ្យវាដើរទៅវាអីទៅវាណាចេះហាមគាត់ជឿទៀងហ្នឹងខ្ញុំក៏អញ្ចឹងខ្ញុំអត់ចង់រស់ទេណាចៅមាណពចៅមាណពអត់ស៊ីអត់ច្រាស់ស្រចៅមាណពអីអីក្រចៅមាណពបាត់ហើយអើងាប់ហើយវាមិនកើតមើលមុខចៅមាណពដូចសពូចអញ្ចឹងអញហើយអាមកវាមកឯងឲ្យរើឈិនឆៃឆៃមុខមកខ្ញុំអញ្ចឹងអេស្រចៅមាណពអើយអើធ្វើម៉េចបើចំនួនហ្នឹងអញឈិនឆៃឲ្យសិតតែឆ្លោបអោតមើលក្រោមហ៎អាណាហ៊ានចំហលោកឪពុកអីដំណើរពីនេះទៅតើយើងរកស៊ីអីដែរទៅលោកឪពុកនិយាយរខោនមួយវាទៅអោកូនសំឡាញ់គ្មានអីក្រៅពីខ្ចងក្តាមទេណាកូនហេតុអីបានមកខ្ញុំមកកើតនៅក្នុងគ្រួសារឪពុកម៉ែរកអីស៊ីគ្មានអញ្ចឹងណែកូនណាក្រអត់យូរទេក្រនឹងមកឆាប់ឆាប់ហ្នឹងណាអូនឯងបបាក់រឿងខ្ញុំនិយាយថាមិនដឹងអញអត់យល់ឲ្យក្រមកយូរទេក្រឲ្យបើឆាប់ឆាប់យល់សំដីអ្នកក្រអត់
យូរទេក្រដឹងមកឆាប់ឆាប់ខ្ញុំឆ្លងឲ្យម៉ែកាលពីគ្រាមានប្រឹងរស់ស៊ីអីសោះមកហើយហើយចុះកូនឯងនឹងប្រឹងណែអីរងឯងនឹងហ៎អេខ្ញុំកោតខ្ញុំរស់ស្អីខ្ញុំនៅក្មេងនៅកឡោះនៅស៊ីនស្អីគេនៅក្មេងទៀតបើតែខ្លួនឯងក្រចឹមកូនមិនមានមិនបានអញ្ចឹងកាត់ខ្ញុំកណាត់កាត់មកមកឯងត្បូងមកឯងប្រំសេរីចេញទៅអេសេរីចេញកុំតូចចិត្តវាធ្វើម៉េចយើងគេហៅថាក្រទ្របហ៎តែពេលអញ្ចឹងខ្ញុំទៅណាខ្មាស់គេគឺថាឌីអានេះក្រលហាម៉ែក៏ស្អាតម្លេះយើងជួយចាប់ណាសាច់ក្តីប្រកាសព័ត៌មានណាអីគេអញ្ចឹងមកដូចខ្មោចចឹងព័ត៌មានទាន់ហេតុការណ៍អង់គ្លេសហៅថា hot news អូ hot news two selsin industrial mill song ang tactic express ac pro co ltd លីបកុលុបកងយ៉ងយ៉ងមកឌូ two selsin 2016អូតែគេពូអីគេសេចក្តីប្រកាសរបស់សេដ្ឋីអីស្អីគេកាត់ហ្នឹងប្រកាសព័ត៌មានជ្រើសរើសបុគ្គលិកផឹកស្រាឆ្នាំអះអីអីគេចេះចាប់អារម្មណ៍ហ៎ប្រាប់អីគេរៀបជួរផ្លេចរៀបជួរស្អីគេក្មួយអើយសេដ្ឋីក្រូចឲ្យខ្ញុំដើរប្រកាសជ្រើសរើសអ្នកមានសមត្ថភាពចូលទៅផ្ទះគាត់អាចធ្វើជាកូនប្រសាគាត់អ្នកដូចអាទិត្យឯងម៉ាច់មកចង់និយាយអីគេនិយាយអត់យល់សេដ្ឋីគេធ្វើអីគេសេដ្ឋីក្រូចមានកូនកមុំស្អាតអើឲ្យមកទៀតជ្រើសរើសកូនប្រសាអ្នកមានសមត្ថភាពអត់ប្រកាន់ពណ៌សម្បុលក្រមានក្រអត់និយាយអត់តែមានសមត្ថភាពមែនក៏អីវាចំណាស់អើយទៅបានអេចេះតែកូនប្រសាកូនប្រសាងាប់ទៅយេទៅឯណាបើយើងអត់មានសមត្ថភាពផងនេះរត់តែកោជ្រក់ឆ្នាំងបានផងហ្នឹងខ្ញុំចង់សួរក្មួយឯងមុខដូចកូនខ្ញុំចឹងទៅបានដែរអីបាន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 មៀតចឹងអាចលោកសេដ្ឋីអត់ថាទៅប្រកាសកន្លែងផ្សេងទៀតចឹងពូប្រកាសនេះលេងជើងទៅបកកន្លែងផ្សេងណែបើមិនជឿណែណែណែមើលមើលជឿជឿហើយជឿហើយតិចអត់ចេះអសទៅទៀតហើយណាបើចាប់អារម្មណ៍ទៅទៅកន្លែងអ្នកមានសមត្ថភាពទៅផ្ទះខ្ញុំអត់មានសមត្ថភាពអីថាមិនប្រកាន់ទេទៅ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 តានេះវៃអេអឯងហ៎គេរើសសិតតអ្នកមានសមត្ថភាពហុយបើគ្រួសារយើងក្រអញ្ចឹងមានសមត្ថភាពអីសុំ3ដុល្លារតិចខ្ញុំសុំទៅដាក់ពាក្យគេដែរម៉ែណែនាំខ្មាស់គេទេអូយស្អីទេម៉ែកុំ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 ថាកុំកុំនិយាយពាក្យដឹងមកណែប្រាប់មកហើយហ្អាយក៏ថ្លើមធំឯអាពាក់មីកុំកុំកុំហ៊ានណាទៅទៅហេងសុំណែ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 ម៉ែខ្ញុំទៅក៏លោបានធ្វើកូនសាស្ត្រីមកឯងវាសំខាន់សំខាន់យើងមានសមត្ថភាពដូចឯងនឹងឪម៉ែឯងនឹងអត់មានសមត្ថភាពឯងក៏លោខ្ញុំទៅធ្វើតេស្តគេធ្វើតេស្តរៀបអត់បោកខ្ញុំមកជំនាញអូវាមិនដែរណាទៅរើសរៀបអត់ទេអាកូនគេអ្នកមានគេមិនយកឯងអ្នកក្រយ៉ាងនេះខ្ញុំបានធ្វើកូនសាស្ត្រីមកឯងសុវ័យសាលីអូដែរឲ្យដល់ដាច់ខាតអញអត់ឲ្យទៅឯងប្រាប់ហើយតើទៅទៅមកខ្ញុំសុំទៅណែណែខ្ញុំទៅណែណែណែប្រាប់ប៉បើសិនឯងនៅតែជំនះទៅណាបើឯងចេញពីផ្ទះអញហើយកុំចូលផ្ទះអញអសោះចូលមកចំហៀនម៉ាត់ចូលមកហៀនម៉ាត់ខ្ញុំនៅចឹងឲ្យខ្ញុំទៅសងសំណាងទៅម៉ែខ្ញុំសុំទៅម៉ែពុកសងសំណាងខ្មោចស្អីហ៎ខ្ញុំទៅណាបើឯងតែឲ្យឈប់ចូលផ្ទះអញហ៎ឯងឈប់ចូលផ្ទះអញឈប់ហ៎ឯងឈប់ហ៎ឯងឈប់ហ៎អស់ម៉ែកូនទៅត្រឹមហ្នឹងប្រាប់ហើយអស់ម៉ែកូនកូនមកឈប់អស់ម៉ែកូនឃើញហ៎ខាត់ខាត់អាប្រាប់មីឃើញហ៎ឈប់ទៅទួស្គាល់ឯងជាកូនអញអញកូនមកគ្រប់វាម៉ែវាជាកងាណាឥឡូវវាចង់តែតោងហងឈប់ឲ្យវាចូលផ្ទះមកឈប់សិនមកអស់កូនមួយហើយខ្ញុំផ្ដាច់វាឈប់ឲ្យវាជាកូនខ្ញុំមកឯងទៅរកកូនឲ្យខ្ញុំមួយតាអូកូនទៀតអ
ចង់លេងសើចបានម៉ែអូនម៉ាខ្ញុំមកខាត់លបងហើយនេះអ្នកអូនត្រូវការលើកកូនខ្ញុំឲ្យទៅមានគូមានសកលគេចោលមួយអត់ចោលពីរអត់អីក៏ថោកទៀតម៉េះលើកកូនឲ្យគេរឹសអីក៏រឹសម៉េះគេមានឋានៈស្មើនឹងយើងវាស័ក្តិសមនឹងលើកឲ្យគេអីខ្ញុំជឿលើគំនិតរបស់ខ្ញុំគំនិតស្អីគំនិតមិនកើតកំណើតបើខ្ញុំអត់មានគំនិតខ្ញុំក៏មិនអាចមានដល់ថ្ងៃនេះដែរបាច់ប្រឹងណាអំអំដល់មកមួយទឹកឯងមួយទឹកខ្ញុំលាយទឹកក្តៅហើយឯងតោះមួយទឹកឯងដើរវល់ច្រឡាក់ខួរក្បាលបានងាកបាយងាកទឹកចេះដឹងបើកូនឯងបើកូនទៅហេងឯងកូនគេណាកូនសថីមិត្តភក្តិខ្ញុំណាគេតាំងតាអាយុ5 6 10ឯងគេមានប្តីពីរម៉េចឯងខុសច្បាប់ហើយកូនខ្ញុំឯង7 8 10តើមានប្តីមួយនៅលើអូនអូនជាអ្នកសម្រេចជោគវាសនារបស់កូនរើសច្រើនពេកកូនហូបខ្វាប់យកមកធ្វើឆ្នាំគ្មានឯងយកកូនទៅធ្វើឆ្នាំក៏ខុសច្បាប់ដែរខ្ញុំហ่าកាអាយុ4 10មានប្តីបាត់ហើយអញ្ចឹងម៉េចមានប្តីបានហើយមានឪកូនឯងមួយហ្នឹងតាំងពី4 10ហ៎ចឹងឯងបើម៉ែនិយាយចាកូនវាឆ្លោតសភាពរៀបសារប៉ុណ្្នឹងឯងគួរតែឲ្យមានគូសកលទៅខ្លាច់យើងនេះចាស់ចាស់ឲ្យឯងមើលស្កើឯងមើលងាប់ទៅកូនវាអត់មានអ្នកគ្រប់គ្រងអូមហ្នឹងហើយខ្ញុំចង់និយាយប្រាប់ឯងចេះតែកុំឲ្យអ៊ំប្រុសគាត់ដឹងហ្នឹងបិទកាជិះទៅនិយាយយើងនិយាយយកមិញណាអ៊ំហ្នឹងនិយាយមកមីខ្មុកមីខ្មៃម៉ោង1ហ្នឹងយប់ហ៎យប់គូទ្វាចូលក្នុងបន្ទប់ខ្ញុំចូលតរស្បែកជើងរីអីអត់ទេទៅទទួលភួយពីអ្នកខ្ញុំហ្មងថៃស្គួតទេអញនិយាយមែនណាចុះធ្វើអីទទួលភួយឡើងហប់ចិត្តឆឹងខ្ញុំឡើងបែកញើសទៅធ្វើអីខ្ញុំទ្រាំបានខ្ញុំដោះអាវហើយនិយាយបដោះអាវទៅទទួលភួយឡើងបែកញើសហ្នឹងហាថាម៉េចពួកឯងមើលកាជាតអូគេគ្មាននិយាយស្អីទេគេនិយាយរឿងផ្សេងទេអូខ្ញុំប្រាប់អូដល់ពេលអ៊ំឯងចូលទទួលភួយជាមួយឯងទៅឯងហប់ក្តៅស្អប់ពេកឯងដោះអាវតែម្ដងហ្នឹងឯងអាណាទ្រាំបានអាវចឹងដោដោះអាវចេញដោះអាវចាស់ចាស់ទៅពាក់ឲ្យវិចប្រវិចចេញតែហ្មងទៅអ៊ំនេះខ្ញុំចង់និយាយថាខ្ញុំហប់ពេកខ្ញុំដោះអាវហ្នឹងតែអ៊ំក៏ចេញក្រៅបាត់ហើយបានខ្ញុំដោះអូចឹងនិយាយស្អីអ៊ំប្រាប់អ៊ំឯងចឹងណាប្រាប់ថាកុំឲ្យគាត់អ៊ំមិនខ្នួនខ្សែកអ៊ំឯងចិត្តដល់ថ្ងៃជលក់នៅតន់ខ្ញុំទៅផ្សារខ្ញុំយកឆ្លួតអញខ្សែថៃណែឥឡូវខ្ញុំសម្រេចចិត្តហើយណាលោកប្តីបើសិនជាណែកូនភាសាណាមកដែលមកប្រឡងសានេះតែខ្ញុំទៅចិត្តខ្ញុំយកចិត្តឯងហ្មងបើខ្ញុំមិនយកចិត្តទុកដាក់កូនខ្ញុំមិនចំណាយលុយរាប់លានឲ្យគេដើរផ្សារអីតាំងម៉ែឯងឥឡូវទៅធ្វើចឹងកូនអស់បានប្តីឯងកូនកំពៃកូនពុកមកហើយមកហើយមួយកៅចិត្តលោកដាក់អើជួរលោកស្រីល្អណាស់អូយកលាប្រកាសឥឡូវមកអស់ហើយរកបានប្រមាណនេះចោលនឹងកំឡោះកំឡោះគ្រាន់តែលឺប្រកាសថាកូនសទ្ធីមកឥឡូវឲ្យគេចូលឥឡូវឥឡូវតលាវឆាប់ហៅនិមន្តសັບមុខមុនព្រៃឆៃអមបងអងចូលមកត្រីរាជការនិមន្តមកអមគេមកហើយរៀបរឹងអមចាំតែស្រួលទៅកូនកូនឯងចាំតែស្រុកម៉ែនឹងត្រែស្រោមឲ្យល្មមល្មមឲ្យគេទៅអ៊ំឯងកុំតឹងពេកតែយកកៅអីមកឲ្យឪឲ្យអ៊ំនោះបរោះបើតែយកកៅអីមកឲ្យអ៊ំឯងអង្គុយ
មកចូលមកអ្នកកំឡោះចូលមកអ្នកណាមានសមត្ថភាពអីអ្នកណាអីចេញចេញមកបច្ចេញមកអស់មកនឹងកំឡោះលោកឪពុកក្មេកអស់មេមើលមុខមិនកំឡោះទេអីមិនដឹងដឹងគាត់តែស្មានអូចេញលោកមាត់សនីឲ្យធុកស្បាត់អ្នកមុខអ្នកកំឡោះនេះបើធ្វើអើកូនខ្ញុំត្រូវអូពិតជាអ្នកមានមុខមាត់មែនកូនសន្តិមន្ត្រីល្អល្អកូនសថៃណាកូនសថៃណាមកពីណាវិញនេះហើយចុះម្នាក់នោះមកឈរឆ្ងាយជាងគេហ្នឹងហើយជម្រាបសួរអ្នកអូចេញតិចទៅស្អុយណាក្មួយប្រាប់គេអត់ចេះគ្រប់ចាស់ទុំអត់ដឹងទីទៅដេញឲ្យទៅឈរឆ្ងាយទីស្អុយមកអង្គុយមកអីមកអង្គុយមកអង្គុយឆោតអ្នកបោសម្រាមឯអ្នកលាវទុំទៅខ្វល់ក្មេងគេជាណាគាត់បែកជួនប្រយ័ត្នបានរបស់អីគេគេអូណាគេអត់តន់ហូបតន់ចុកឯងថាម៉េចថាម៉េចថាម៉េចចូលទៅពួកនឹងរឹករឹកហ៎ដែរអូណាគេអត់តន់ហូបបានកំប៉ុងលក់ឯតអង្គុយក្រៅសិននោះឥឡូវមកឈរកលៀតនេះសិនមកតបបបាត់មេបាត់ប្រាក់ថ្ងៃនេះខ្ញុំពិតជាសប្បាយចិត្តណាស់នៅពេលដែលបានជួបអ្នកទាំងអស់គ្នាខ្ញុំបែកជនណាបែកជនស្អីខ្ញុំទៅរឹសដល់ផ្ទះចៅហ៎គាត់ណាក់មកប្រឡងដែរអ៊ំទៅហៅគេចូលមកយ៉ាងបាត់ជិះរំខានមែនណាចុងទឹកចិត្តបែកជនតែមើលអោមិនមានសមត្ថភាពបណ្ណាកុំយកស្រោអុយណោះនេះទៅឈោខំមកឈោចិត្តស្អុយនោះសមណាចឹងហើយវាយកមុខចឹងវាអត់ខ្សែកោពាក់យើងមិនដល់ថ្នាក់នឹងទេកូនពៅតោះធ្វើអីគេធ្វើបបមកឥឡូវអស់នេះមើលសពមុខមន្ត្រីទាំងឡាយចូលអ្នកបង្ហាញពីសមត្ថភាពរបស់អ្នករៀងរៀងខ្លួនអត់សួរឈ្មោះសិនទេអីលោកប្តីលោកឈ្មោះអីខ្ញុំអ៊ំអូនធ្វើធម្មតាទៅអត់សូវសើចទេងួនខ្សែកអូធ្វើដូចមិនដឹងនេះគឺជាកូនកំមុំរបស់យើងបាទអូឲ្យគាត់ប៉ុណ្ណឹងល្មមថាឯងអាចទទួលយកបានទេហើយអ្នកបង្រៀនមកជួយកូនកំមុំឯងមានសមត្ថភាពអីបច្ចេកមកខ្ញុំហ៎បើបានកូនយើងទៅឯងទៅធ្វើអីឯងបានកូនយើងធ្វើអីខ្លះដើម្បីកូនយើងពីណាកូនកំមុំខ្ញុំនេះនេះកូនខ្ញុំចាំអ្នកបារាវមកឈរទៅគ្នាខ្ញុំស្មានថាអ្នកកូនកំមុំមាន3ពួកនឹងធំធំហ៎អញ្ចឹងអ្នកបំរើហ្នឹងបើមិនប្រាប់ឲ្យអង្គុយគឺអត់អង្គុយទេវាឈរតែមកបីមិញតែយើងអង្គុយយើងអង្គុយបើសិនជាឯងបានកូនយើងតើឯងធ្វើអ្វីខ្លះសម្រាប់ឲ្យកូនយើងនិយាយថាមានលះបង់ស្អីខ្លះបើនិយាយថាកូនកំមុំអំឯងបើបានខ្ញុំមិនបាច់អត់ឲ្យបាក់ហ្មងនិយាយឬផ្ទះខ្ញុំរងឯងអត់បង់ថ្លៃភ្លើងទេខ្ញុំអត់មានបាច់អស់ថ្លៃភ្លើងទេហើយឈរនិយាយចាំបាច់ពើងនោះជួកូនគេអ្នកមានពូចឹងហីមែនទេមើលខោចេញគាត់ណាខ្លោងទ្វាចូលចាស់ខ្ញុំដាំពេជ្រដាំពេជ្រពេជ្រហ៎វ៉ាពេជ្រហ្នឹងលោកចាស់ហើយទ្វាបើកចូលបន្ទប់ហ្នឹងធ្វើពីមាសសុតមាសសុតចូលអត់ប្របាយហើយក្រែដេកខ្ញុំហ្នឹងរងហ្នឹងក្រែគុជតកក10000ឆ្នាំគុជតកក្រែគុជតកក10000ឆ្នាំអស់ចាំមែនគុជតកកហើយស្រុកខ្ញុំហ៎មិនមែនរះរាយឯងផាក់តែតាមកកៅក៏អស់10000ម្លឹងដែរអូតែសុំកាត់តិចខោកាលដេមានពេកបងមានពេកមានពេកកុំរវល់រឿងខោហ្នឹងយើងជឿជឿលើឯងបាទមកអ្នកកំឡោះម្នាក់ទៀតដែលមានរូបរាងសង្ហាជាងគេអូយលោកសម័យនេះហើយនៅមានទៀតឃើញណាស់សុំទោសម៉ែឲ្យគាត់អង្គុយហ្នឹងម៉ែអត់ដែលឃើញទេថ្មីចេះមកអាយចាំនិយាយមកបាទខ្ញុំបាទគឺជាសុភាពបរិសុទ្ធឈ្មោះអីណែបើកអង្គប្រជុំ
គូមិនឈ្មោះអីមិនប្រាប់ថាសុភាពបរោះក៏ខ្ញុំមិនស្មានថាសុភាពស្វាយដែរអត់ស្គាល់ឈ្មោះមិនឆ្ងាយនិយាយប្រមាត់ប្រមាត់ហ្នឹងនៅរាប់ម៉ោងហ្នឹងស៊ីម៉ៅរឿងចឹងដើរមកជ្រុះឈ្មោះនោះអត់ដាក់ឈ្មោះឯងទៅខ្ញុំបាទជាកូនសដ្ឋីដឹងហើយមើលតើការស្លៀកពាក់ក៏ដឹងដែរប៉ិននិយាយលឿនតិចមកកុំអោបពេកលឿនតិចទៅអាហ្នឹងសាំមកអូគ្នាបានស្អាតណាស់ជូនតិចហើយដែលថាអត់និយាយអាងដោដោតួបើអ្នកទាំងអស់គ្នានិយាយខ្ញុំបានអីនិយាយចុះបើដកដង្ហើមយូរពេកចឹងខ្ញុំជាងអេឡិចត្រូនិកអូកូនទៅថៃទៅជាងអេឡិចត្រូនិកទូរស័ព្ទប្រើឯងកូនបើនាងតូចបានមកខ្ញុំមិនខ្វះទេស៊ីម៉ង់យកមកគិតប្រងចាក់វិតុងអ្នកនាងគឺថាខ្ញុំប៉ិនឌីសាញមនុស្សរស់ឲ្យទៅជាស្លាប់ណោះអូយកមកងាប់កុំចែកទេសពេញខ្លួនអូចាស់ចំណាស់ហ្នឹងចង់ឲ្យស្អែកងាប់មកបាត់អូគេប៉ិនឌីសាញមនុស្សស្លាប់ឲ្យទៅជារស់មនុស្សរស់ឲ្យទៅជាស្លាប់អញ្ចឹងបានគេលឺល្បីតែចិត្តងាប់មិនសាររស់វិញនេះបាទហ្នឹងរូបសំណាក់ចង់កែភេទកែមុខអីមកលើខ្ញុំអូហើយចាំឲ្យបានកូនខ្ញុំទៅជួយលោកហើយតែឲ្យទៅជារូបសុបនិមិត្តអូខ្ញុំជួយលោកលោកហើយជួយលោកហើយថ្លៃលក់បានលោកសម្រាប់ចោះលោកសម្រាប់ចោះជឿហើយវិស្វករលោកចាស់វិស្វករណាចន់នេះមិនជន់ជើងប្រពន្ធលោកមានឈ្មោះអីចន់នេះចន់នេះអូអូខ្លួនហើយសិតតែពេចសិតតែពេចមិនមែនពេចទេនេះជាចំណែកមានដតូចដែលយើងឲ្យឈ្មោះថាជាគុជពិតពិតគ្រាន់តែស្ងាត់មកមកហាបហ្នឹងគ្រាន់តែហាបគាត់ហាបមិននិយាយមិញហ្នឹងជ្រុះហ្មងជ្រុះហាធ្លាក់ពុនទៀតបើមិនចាប់ហែកមាត់បោះល្ងាចចឹងធ្លាក់ប្រហែលតោនហ្នឹងមូលអជំរាបលោកសិតខ្ញុំលោកព្រឺសបងខ្ញុំនិយាយហាមកធំពេកមកទីឡូយបាក់ត្រង់វាមកមានមកមានពេលមិនទៅហូចង់ប្រាប់ថានិយាយពីដីអូទៀះខ្ញុំបាត់នៅរងថ្ងៃ1ម៉ែត្រ4ជ្រុងឯងមើលទៅខាងណាឯប្រកាសស្ដាប់ចឹងសង្ស័យទៅចុះបើដីឯងច្រើនមិនធ្វើ1ម៉ែត្រ4ជ្រុងចុំវាពេញទាំងអស់ហ្មងស្ទុកសិតទៅទ្របសម្បត្តិនេះនេះនេះអូជ្រួយស្គាល់ហ្នឹងអត់ស្គាល់ផងមកមួយទៀតហ่ะនេះវាជាចំហាយមួយនៃការមានអូតែឆ្ងល់ដល់សួរហេតុអីខ្ញុំពាក់ផ្លាក់ទីនពាក់អីគេហៅប្រាក់ហៅអីចឹងសាច់ឈាមខ្ញុំបាត់នេះដូចតែដាក់មាសទៅអាឡាក់ស៊ីពេញខ្លួនហ្មងអាឡាក់ស៊ីអាឡាក់ស៊ីបាត់តែកន្លែងអោយតែនិយាយបានតដៃអេចំហាយមានឈានតរក្រចំហាយមានដេញក្រចឹងលោកសដ្ឋីបើសិនជាបានកូនខ្ញុំតើលោកហ៊ានលះបង់អីខ្លះហ៊ានលះបង់អីខ្លះចំពោះដើម្បីការពារកូនខ្ញុំលះបង់ស្អីខ្លះដើម្បីការពារកូនខ្ញុំនេះបើចង់បានមរៀមមួយអោយមរៀម10មរៀមអីចង់បានមុតថែមិនដាច់អោទៀតអត់យល់ខ្ញុំអត់យល់ចង់និយាយថាបើសិនជាកូនរបស់លោកសដ្ឋីចង់បានអីក៏ដោយជាមួយខ្ញុំបានខ្ញុំចង់បានជីវិតអូជីវិតឲ្យជីវិតឲ្យដល់ជីវិតកូនស្មោះឲ្យកូនឲ្យទាំងជីវិតកូនថាជីវិតជីវ៉ាជីវ៉ាងសួយជីស្ងោជ្រូកឲ្យទាំងអស់សិតតែគ្រឿងស្ងោខ្ញុំជឿលោកខ្ញុំជឿលោកសម្រាប់ចោះវាងខ្មែរនេះអាថ្ងៃមុនទូកងឡានរត់ចង់ងាប់មកលោកមន្ត្រីអូម៉ោនិយាយពីខ្លាញ់អញអូយអ៊ំបោកចំអញពុកខ្លាញ់និយាយពីខ្លាញ់អ៊ំម៉ោដាក់ឆ្ងោមកអ៊ំបើប៉ុណ្ណឹងហ่ะនិយាយថាដូចមន់ក្រាបយ៉ាងអ៊ំម៉ោដាក់
ពពមកយើងតែដាក់ flop បូចយើងថាពីខ្លាញ់អ៊ំបងហើយមកទៅនិយាយថាម៉ាថៃនិយាយរឿងខ្លាញ់អីស្អីឯងមិនដែរបានស៊ីខ្លាញ់អីពោះវែកទៅវុកអូនិយាយពីដាក់ឆ្ងោលយើងថាពីខ្លាញ់អ៊ំបងអញនិយាយថាពីអ៊ំអីថៃអត់សូវគ្រប់ចឹងបាទយកពោះវែកមកអត់ដែរបានស៊ីខ្លាញ់អីហេចង់ដឹងពោះវែកទៅវុកនេះពោះវែកទៅវុកស្អីចាប់ពោះចាប់អីយកមកស៊ីខុសស្មាប់ពោះមកប្រឡងចង់ភៅអីអេខ្ញុំចង់ពោះរឿងកាត់កាត់រឿងកូនខ្ញុំនេះគេសួរពីចំណុចមុនត្បូងរស់ស៊ីអីទី2បើបានកូនគេគេធ្វើម៉េចហ្នឹងហើយមិនបានឲ្យរស់ស៊ីចាប្រធានចឹងហ៎មិនចាប្រធានថារស់ស៊ីអីយកមិញខ្ញុំមិនរស់បានស៊ីពោះហ្នឹងណាអូបើនិយាយរឿងរស់ស៊ីអីខ្ញុំប្រាប់ខ្ញុំបើកក្រុមហ៊ុនលក់ចូលទិញចេញលក់ចូលទិញចេញលក់ចូលទិញចេញលក់អីទិញអីចឹងរាយហ៎ចឹងខ្ញុំរើសកូនប្រសាយកតែអ្នកគ្រប់ឯងចុះខ្ញុំគ្រប់ហើយតាមែនគ្រប់ហើយគ្រប់ឯងហ៎លោកចូលដូចលឹះបាទឥឡូវចុះបើបានកូនសិទ្ធិណែឯងធ្វើអីធ្វើលះបងស្អីដើម្បីការពារកូនខ្ញុំខ្ញុំចង់ឲ្យតប៉ាត់ខ្ញុំអារឿងមានបានខ្ញុំមិនមានអីមានមែនវៃពួកនេះនិយាយត្រូវខ្ញុំវាមានស្រាប់ខ្ញុំអត់ត្រូវការអីនិយាយពីសិនបើសិនណាជាបានកូនអ៊ំមកធ្វើជាភរិយារបស់ខ្ញុំខ្ញុំសុខចិត្តនេះដាក់ជីវិតនាងធ្វើអីក៏ខ្ញុំមិនឲ្យធ្វើគួយលើមកកូនខ្ញុំស្មើពីអ្នកនៅតែស្រួលសត់នុកបេតាស្រួលទៅនិយាយថាពីឲ្យខ្ញុំធ្វើអីធ្វើហ្នឹងនិយាយថាពីបាច់ដោះឯងខ្ញុំសុកចិត្តលិតជំនួសធ្វើធ្វើហ្នឹងធ្វើធ្វើហ្នឹងធ្វើហ្នឹងអូដល់ថ្នាក់ហ្នឹងពេកបាច់ទេអត់ធ្វើអីខ្លួនឯងចុះចូលលះបងតែប៉ុណ្្នឹងឯងហ៎តែប៉ុណ្្នឹងចុះចានទៅនោះពីមនុស្សកំបែកកំបុកវិញអូវាគ្មានស្អីចាំកូនយើងទេវាគ្មានលះបងស្អីវាវារកអីស៊ីគ្មានហ្នឹងស្រួលសបល់បាទកលវេនឲ្យចូលមកឯងជាណាឈ្មោះអីសួស្ដីទាំងអស់គ្នានេះងាប់មកឯងកូនសាថៃស្រុកណាសួស្ដីអ្នកទាំងអស់គ្នានេះកូនគេរស់រាយចឹងឯងយេបងយេបងជាងកើតមិនមែនកូនមន្ត្រីកូនអន្ទង់ហាយហាយកូម៉ែម៉ែជីវធម្មណូសូមសូមគោរពព្រះធរណជាគ្រប់ព្រះអង្គណូបងប្អូនជុំរួមជាតិទាំងអស់អូគាត់ធ្វើអាចារ្យវត្តនេះឲ្យគ្នានិយាយខ្ញុំសូវចេះដឹងសិសូមគោរពលោកដែលអង្គុយខ្ពស់ជាងគេប្តីខ្ញុំជាលោកភុកសិទ្ធិបាទហើយនឹងប្រពន្ធលបងជំទាវសិទ្ធិនេះជំទាវសិទ្ធិនេះបុត្រីសិទ្ធិនេះបុត្រីសិទ្ធិនេះខ្ញុំក៏ចេះសិទ្ធិនេះខ្ញុំចេះសិទ្ធិនេះអ្នកប្រើតែអ្នកនាងគាត់ហ្នឹងអ្នកប្រើដាច់សាច់ពេកហើយមានបាវព្រាវបាវព្រាវគឺថាខ្ញុំសម្រាប់ពីការងារនេះសម្រាប់ពីការងារធ្វើការងារស្អីដាក់មកអូអេរ៉ូស៊ីស្អីរងថ្ងៃហ្នឹងដាក់មកដាក់មងរាវបកាយហ្នឹងវារាវបកាយបកាយរាវបកាយបកាយរាវវាចោក៏រាវបកាយលោកម៉ែម៉ែឯងនិយាយបាក់គេអាម៉ែម៉ែធ្វើស្រែចឹងហីសំទោសតើចុយខ្ញុំនិយាយត្រង់ឬក៏និយាយកុហកអីនិយាយត្រង់ត្រង់មកត្រង់នឹងចង់និយាយវាអីសួរមកឥឡូវសួរមកខ្ញុំឆ្លើយនិយាយពីគូលំណងរបស់ឯងខ្ញុំស្អប់ណាគូលំណងរឿងអីឯងមកនេះមកដើម្បីអីខ្ញុំមកទីនេះអូនឯងនិយាយឲ្យត្រង់បើមិនត្រង់អញអញឆាក់ងាប់ហើយអញឆាក់ងាប់បាទថាអូនឯងធ្វើចឹងងាប់អូនឯងណាឆ្លងរឿងកុហកអឺខ្ញុំលើគេប្រកាសថាពួកនឹងខ្ញុំលើគេថាពួកនឹងត្រូវការរើសកូនប្រសាពួកណាអូពួកណានិយាយមានសិទ្ធិធរតិចមើលនិយាយជាមួយណាពួកណាខ្ញុំអត់បានស្គាល់មុខទេលោកព្រះអញទៅរើសអញអូទីប្រុសមើលតែមុខមើលអញមើលកុំឲ្យចុកជើង
ហើយផងតែគិតថាចេះជួបពួកនឹងអីក៏កូនមួយក៏ថារើសតាមនឹងរាប់អីឲ្យបាននឹងចិត្តអញ្ចឹងតន់យូរមិនលើកឲ្យឯងអញ្ចឹងខ្ញុំមកនេះនិយាយដល់ស្មោះត្រង់ដោយសារគ្រូសាខ្ញុំក្រណាស់លះហេមលហាមបែដូនបេតាពួយបងខ្ញុំក្រទាំងអស់ខ្ញុំខ្ញុំមកនេះគុំនងខ្ញុំនឹកឃើញថាគេកូនអត់មានហើយគេស្អាតហើយយើងមកបើសិនឧទថតតែគេយកយើងឯណាគេអាចជួយយើងដោះមណលចាស់អូអាយសួរកាត់កាត់ឆ្លាតបើបានកូនយើងអីហ៊ានលះបង់ស្អីខ្លះដើម្បីការពារកូនយើងទី1ដំបងខ្ញុំលះបង់ខ្លួនប្រាណគឺសម្រាប់ខ្ញុំបើបានជាប្រៃហើយគឺតែនាងតែធ្វើអីក៏បានដែរគឺថាហ្វ្រីហ្វ្រីតែម្ដងពេលដែលឯងមកឯងមានសង្ឃឹមតែឯងជាប់ទេអត់សង្ឃឹមទេបើថាយរុំខ្ញុំក្រជាងគេខ្ញុំមិនសង្ឃឹមបើថាបើខ្លាចបើខ្លាចតែពួននោះឈួតទេបើយកខ្ញុំនឹងចិត្តអញ្ចឹងណាបើតែមកសំណាងមកទៅអូលះបង់តែប៉ុណ្្នឹងលះបង់តែខ្លួនប្រាណតែប៉ុណ្្នឹងឯងអឺលះបង់ពេលវេលាដែលមានតម្លៃរបស់ខ្ញុំខ្ញុំមកចំណាយពេលលើកូនស្រីរបស់លោកប្រុសទាំងអស់អូក្នុងមួយថ្ងៃខ្ញុំអាចដាក់បកាយបានត្រី2ទៅ3ពេលខ្ញុំមកនេះខ្ញុំខាតត្រីអស់ហើយចិត្តចុះខ្ញុំជួយលើសមត្ថភាពរបស់អស់លោកទាំងអស់គ្នាហ្នឹងហើយអរគុណហើយប៉ុន្តែខ្ញុំទុកពេលពិចារណាមួយទឹកសិនរយៈពេល7យប់7ថ្ងៃសិនគេច្រើនម៉េះស្អែកទៅខ្ញុំមិនអាចគិតឆាប់បានទេព្រោះកូនប្រសារបស់ខ្ញុំគឺជាអាយុជីវិតរបស់ខ្ញុំដែរបាទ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 អរទេពួកខ្ញុំមានកូនស្រីតែម្នាក់អរទេអើមអូនគាត់គិតយើងត្រូវឥឡូវសុំពួកអស់លោកវល់ត្រឡប់ទៅរកកន្លែងសំគួររៀងខ្លួនទៅរកកែសណ្ឋគេសិនចុះខ្ញុំនឹងឲ្យដំណឹងនេះនៅពេលក្រោយទៀតបាទអរគុណចានហើយខ្ញុំបានសូមខន្តីអភ័យទោសរកកំហុសឆ្គងដោយចេតនាកាយវិការមិនសមរម្យសូមខន្តីអភ័យទោសសូមជូនពរលោកបានសុខដូចនេះបងប្រុសទៅជិះស្អីកាត់ជើងជើងបាទជើងពួកគាត់ទៅសិនបាទគាត់នេះគាត់ដឹងកន្លែងទៅហើយខ្ញុំនិយាយទៅមានខុសឆ្គងសូមប្រាប់ខន្តីអភ័យទោសណាលោកព្រះបាទបាទអឺទៅម្រាក់សិនពុកម៉េចជើងអូនជើងថានេះសុំសោក1005បាទជាប់អូនយកនំស្វាតរេកអូនទៅទៅសិនណាឡងមកទៀតអើទៅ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 អត់មានអីជិះទៅដប់ទៅវិញសុំខុសខ្លះអឺឲ្យមកសិនតែលេបចាំខ្ញុំឲ្យទៅតែអោអោកូនតែអោកូនខ្ញុំឲ្យចាំខ្ញុំឲ្យទៅនេះខ្ញុំឆ្លាតអីគិតយូរម៉េះបើថាលើកឲ្យអ្នកណាលើកពុបពុបទៅគេសិនមានមានណាអាអ្នកនោះអីទីនេះអូនអមឯអមតាលាវបាទតាលាវឯងឆាប់ទៅដោះប្រកាសភ្លាមកាសស្អីទៀតអីថាកូនរបស់ខ្ញុំនេះមានជំងឺសាហាវណាស់អូនគឺកត់ជំងឺឆ្លងតិចគឺតែហ៊ានប៉ះប៉ះភ្លាមស្លាប់ភ្លាមម៉េចកូនមានឆ្លងណាប្រាប់យ៉ាងម៉េចយើងធ្វើយ៉ាងទៅអីត្រឹមត្រូវហើយចុះបើគ្នាឈឺមែនទេដល់ម៉េចទៅតែលេខឆាយដល់ប្រាប់ដល់ម៉េចហ៊ុយឲ្យឯងនេះរីកដល់ដល់ប្រកាសឲ្យគុណគុណខ្លាំងខ្លាំងថាកូនរបស់យើងនេះគឺកត់ជំងឺមហារីកឆ្លងរីករហូតដល់ផ្ទុះអូយអស់ពេល3ថ្ងៃអូឯងទទួលបជាទៀតនៅស្លាប់ហើយបាទទៅភ្លាមអំដល់ឯងធ្វើចឹងធ្វើអីដើម្បីអនាគតកូនសាររបស់ខ្ញុំបាទខ្ញុំតាមខ្ញុំចាប់ប៉ះរីកចឹងអនាគតហ៊ានយកអូយអូម៉ៃនេះកុំចេញជាខ្ញុំកូននៅព្រៅតិចណាយ៉ាងនេះអូបោកគេទៀតឯងនោះឯងអត់ស្នេហ៍អញទេឯងអត់ស្នេហ៍អញទេអញខំប្រាំងនិយាយរឿងពស់វែកចបោកសត្វតែខ្លាញ់លោកនេះទៀតអញប្រាប់ហាពួកឯងអត់យល់អេអត់ប៉ិនឌីសាញ់ដូចអញទេឌីសាញ់ចាអញឆ្ងល់ហើយយកនាងទៅបានប្រមាណខែបើទឹកនោមផ្អែមយ៉ាងនេះអើអូនអញស្តុបទុកអើយណែអញហែមើលមាសមើលខ្សែកទៀះអញតាមសាភិចឆានបញ្ចោចអីឈប់ព្រោះអញឆ្កែ
អេអញកូននិយាយដល់នោះណាបើឯងចេះគិតល្អបើឯងថាអញព្រោះអញនិយាយអូយថាគុំនិយាយវាថ្លង់ចាប់មើលលទ្ធផលឥឡូវមិនបាច់ទេនាងនឹងកើតតែបានអញមុខឯងដូចបឆេះជាគៀងអេឆេះជាគៀងខ្លួនបើជាងឯងណាឯងដែងបាច់ភ័យទេឯងអង្គុយចុះមកកំដៅងេងល់វិញហ្នឹងឯងហេយើង4នាក់ហ្នឹងមានសង្ឃឹមបាទនេះជាប់មកនេះអូអំបិលឯងទៅអង្គុយណាអង្គុយអូធំណាស់ពេញទៅនេះទៅមកហើយតំណឹងជាថ្មីអូដាក់ជាប់អាចហើយអាចហើយជាប់អាសិនតំណឹងនេះក្រៀមក្រំណាស់ចំកូនលោកម្ចាស់ខ្ញុំនេះឡាតំណឹងតំណឹងហាលហាលបាយក្តាំងមានជំងឺជាតំងន់ពុទ្ធោឆ្លងអ្នកបំរើស្លាប់អស់សល់តែខ្ញុំអត់ហ៊ានទៅចិត្តមានជំងឺអីមហារាជផងសល់តែ3ថ្ងៃទៀតស្លាប់ហើយខ្ញុំអាលោកលោកសេដ្ឋីស្រឡាញ់កូនពេកតែគាត់ចង់ប្រកាសបើមានអ្នកកំឡោះណាចង់ទៅអើតជាចុងក្រោយគាត់ចង់ឃើញមុខបំណាច់ថាកូនស្រីកំមុំស្អាតសោកដែរណាអ្នកបំរើតាំងប្រមាណស្លាប់អស់ពុកម៉ែក៏អត់ទៅចិត្តគាត់ឲ្យខ្ញុំមកជូនតំណឹងអ្នកទាំងអស់គ្នាបើថាខ្ញុំអត់ចូលចិត្តអរគុណណាដែលបានមកលើបើចង់ទៅអើតទៅចុះជាតំណឹងចុងក្រោយទីឡាស្ខាន់ស្អែកគ្នាស្លាប់ហើយជំងឺឆ្លងមហារាជខ្ញុំទៅហើយចាំនិយាយអត់មានដកខ្យល់ទេអូនេះឡាអាយអាយអញព្រឹកមិញណាអូអានោះក្បាលសុបនិមិត្តនិយាយរឿងចេះអញគាត់ទៅចូលទៅភ្លាមឃើញកូនសទ្ធីអត់និស័យត្មងអត់និស័យគ្រូទាញអញថាបើយកប្រពន្ធផ្ទះបាញ់ងាប់អូអញអត់និស័យអញទៅប៉ះណាអត់ទេនៅទេអត់និស័យចឹងបើអញធ្វើយំតាប៉ិតកូនណាអញមានស្លាញ់ទេអញនិយាយមែនអញនិយាយស្អប់ណាស់អាកើតមហារាជហ្នឹងអញមិនសូវខ្លាចទេណាដាប់តែអញហ្នឹងកើតមហារាជអញមិនសូវខ្លាចទេអញខ្លាចតែបកលន់ទេអើយអញវិះអាយកពុនខោះអាកើតមែនអញពួកអាតម្លងទៅផុតអញនិយាយម្ដងជីវិតខ្ញុំក្រីក្រខ្លាំងណាស់ពុំបដាយខ្ញុំក៏ខឹងខ្ញុំទៀតមិនដល់ខ្ញុំចូលផ្ទះទេបើសិនជាខ្ញុំទៅផ្ទះក៏ពុំបដាយខ្ញុំមិនឲ្យទៅដែរដូច្នេះហើយខ្ញុំមានតែធ្វើដំណើរទៅរកនាងធ្វើច្បិតតែខ្ញុំនៅជាមួយនាងមិនបានមួយជីវិតទៅដល់ស្លាប់ជាមួយនឹងមនុស្សដែលខ្លួនស្រឡាញ់ខ្ញុំអស់ចិត្តដែរខ្ញុំទៅសិនហើយយល់ទេមកទៅប្រហែលគ្មានប្តីចប់ហើយកើតមករូបរាងក្រាន់បើគេដែរតែឪនឹងរើសកូនប្រសាពេកជាមើលតិចទៀតទៅរកប្តីលែងបានហើយហើយឥឡូវនេះបងតែប្រកាសថាមានជំងឺមានអីទៀតមកជំហានងប់ពីជំហានងប់បីជំហានងប់កុំសើចត្រូវជំហានងប់វាអស់សំណើចនឹងឆាក់ជីវិតខ្លួនឯងតេរីស្កាត់ណាប្រហែលជាងប់អស់ហើយយ៉ាងស្រី
អឺពួកឯងមកចិត្តខ្ញុំអត់ខ្លាចឆ្លងជំងឺហ្នឹងឯងប៉ះខ្ញុំភ្លាមស្លាប់ភ្លាមខ្ញុំបើស្បានស្លាប់ជាមួយនឹងមនុស្សដែលខ្ញុំស្រឡាញ់ទោះបីត្រឹមតែឃើញមុខគ្នាតាមនាទីក៏ខ្ញុំអស់ចិត្តដែរស្រឡាញ់ខ្ញុំមែនខ្ញុំស្រឡាញ់ដោយបាត់ចម្រៀងមកបាត់ខ្លាញ់មកនិយាយថាអូស្នេហ៍មីបងស្លាប់ភ្លេងបងជ្រៀងបំពេណាណ៎នាងចាមកចិត្តខ្ញុំអត់ខ្លាចអីទេណាខ្ញុំមិនខ្លាចទេជីវិតខ្ញុំស្លាប់ក៏ស្លាប់ទៅចុះសុំតែនាងនិយាយប្រមាថមកថាស្រឡាញ់ខ្ញុំអត់តាមពិតអាឡាហាមហ្នឹងតើឥឡូវបើស្រឡាញ់ខ្ញុំមែនភៀនប៉ះដៃខ្ញុំអត់ជួបប៉ះទៅយ៉ាងម៉េចប៉ះទៅស្លាប់ហ្នឹងហើយជូននាងក៏មិនស្លាប់ទៅចុះខ្ញុំងាយងាប់ទេពុកម៉ែកូនលាហើយកូនមិនបាននៅសងគុណពុកម្ដាយទេពុកម៉ែគួរតែមានមោទនភាពចុះកូនស្លាប់ដោយសារស្រីឥឡូវប៉ះដៃខ្ញុំបានអត់លាហើយពិភពលោកជីអើយខ្ញុំរើកូនភាសាបានហើយអាចដឹងថាស្មោះហើយគុណកុំកាត់ខ្ញុំពិតជារើកូនភាសាបានហើយជីយោលោកអើយកូនភាសាថាហើយជីយោប្រយ័ត្នស្លាប់ប្រយ័ត្នស្លាប់នេះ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 ឃើញយាយឯងមនុស្សយើងមិនអាចវាយតម្លៃតែសម្បកក្រៅបានទេណាហ្នឹងហើយនេះខោមិនខោអាវមិនអាវប៉ុន្តែគ្នាពិតជាមានចិត្តស្មោះត្រង់មួយកូនយើងមែនជុំរងចាំពេលយូរហើយនេះមិនដូចគួរអស់នេះទេនេះបានហើយចិញ្ចឹមចំលោកសថៃលេងល្បាញ់ណែតាមពិតទៅខ្ញុំគ្រាន់តែពិសោតទេអូប្រាប់ឲ្យដឹងទៅហកគេកាមកមកខ្ញុំគ្រាន់តែពិសោតមើលថាអ្នកណាដែលចិត្តស្មោះត្រង់ជាមួយនឹងកូនខ្ញុំឥឡូវខ្ញុំរកឃើញហើយខ្ញុំសុខចិត្តលើកូនខ្ញុំឲ្យតែហ្មងព្រមសម្បត្តិខ្ញុំមានមិនខ្ញុំបើកឲ្យមែនទេបងប្អូនចង់ធ្វើអីហ្នឹងលើកមិនយេតែចូលអរគុណណាស់ឥឡូវរកកូនភាសាបានហើយបងប្អូនអើយបាទចូលតាមការអស់គ្នាបាទ Yeah.